នេះគឺជាកម្រងវីដេអូរបស់ បីដងសម្រាប់អ្នកមានគុណទាំងអស់គ្នា របស់ជេមីសៀ តោះក្រុមការងារសូមប្រមូលធូបពីកាត់រួចហើយនៅលើជង្គង់នឹងសិនចុះ ការរៀបចំកាត់កណិតទុកនៅពេលព្រឹកដល់ពេលយប់មានរឿងនឹងកាត់ឡើងតែម្ដងហើយនេះពេលយប់នៅយាមសពគាត់3 4នាក់ក្មួយក្មួយស្ងាត់ជ្រងំ សង្កលន្តសង្កលេសកាធម្មាអសង្កលន្តសង្កលេសកាធម្មាសវិតាកសវិចារា បកមកភាសាទៀតមក ហើយចូលជាឯងតើនេះជានិច្ចកាលបាទទាំងអស់គ្នាមុនយើងនិយាយធម៌បាទកម្មតាមដល់ព្រះសង្ឃឯយើងអ្នកឲ្យហៅថាជាយុតិវិការឬឧបាសកឧបាសិកាបើលោកអូនប្រកាសតែយើងអ្នកអូនទៅបើយើងលោកអត់ទៅអានេះឲ្យកើតទេឧបាទេបាទ như ba con cô ba thôi ចាបងអចាចាចា năm thêm con xử lý hả? ហើយនេះគឺជាសកម្មភាពដែលអញ្ជើញលោកយាយម៉ាសៀនចូលទៅកាន់ សូមភ្លេងក្នុងខែតិចទៅទៀត ថ្មី ឡើងលើមួយមកចូលខាងការសំលឹករឿងសំណានសានជូនអ្នកមានគុណលើកស្ពះ3ដងទាំងអស់គ្នារួចហើយប្រាប់ម៉ាក់ណាថ្ងៃនេះកូនចៅប្រុសស្រីបានរៀបចំមន់ស្ងោរនំឡានតែលាវទឹកក្រូចទឹកសុទ្ធសូមអញ្ជើញម៉ាក់សូមអញ្ជើញលោកយាយមកទទួលយកមកពិសាបើបានពិសាកាលណាហើយងាកក្រោយឲ្យពោឲ្យជ័យកូនចៅប្រុសស្រីនៅខាងក្រោយរស់ស៊ីមានបានមានលៀបមានជ័យចិត្តជុំទាំងអស់គ្នាលើក3ដងហៅគាត់ឲ្យចំឈ្មោះទាំងអស់គ្នាហើយកូនចៅអាយុវែងទាំងអស់គ្នាទៀត តោះរួចហើយយើងក្រោកឈរទៅយើង មោទនាអនុមោទនាត្រង់ត្រាប់ស្ដាប់នៅព្រះសទ្ធម្មវិសេសទេសនាដែលព្រះអង្គគ្រូព្រះមេត្តាអនុគ្រោះប្រោសទានក្នុងឱកាសវេលាគ្រានេះសូមអនុមោទនា នមោតស្សៈភគវី តាមិនចឹងអាឡៃទីស្ដាប់ឡៃទីយកទូកាស់ជាង có chứ đi cái trong dưới rồi យើង đây đây vô vô có cái ចា ចាតរៀបតុកអស់កន្លែងអស់កន្លែងរៀបតុក ចាំបាក់តុកបែកមុខខ្ញុំ ចា តាតាតាញ៉ាំបាយម៉ាមីញ៉ាំបាយ តែរួមភាពក៏អត់លើកថា អូមិនយកមកទេទីសាប់ចាំសាប់បានទៀតហ៎ គេថាគ្រូលក្ខណៈហើយក៏ថាពុំពុំទាំងនិយាយថាហ្នឹងបានដល់មកទៅលោកពីទៅពុំនៅនៅហ្នឹងណា អីអីគេយកមកភ្លេចភ្លាំងដល់ទៅស្អីមក តែតែរួមវា ហើយបើរឿងរឹតតែអស្ចារ្យក៏សូមឲ្យបានសម្រេចនៅអមតៈម បពេលព្រឹក តែកាត់ហើយហើយញ៉ាំទៀត ញ៉ាំអត់ដល់ទៀត ដល់ពេលយកទៅដាក់ញ៉ាំ ហើយតាមដែរ ចឹងទៅមួយរៀបចំបោសសម្អាត ទីនេះដើម្បីនឹងគោរពអញ្ជើញលោកយាយបាសិកាមីសៀនទៅកាន់ជាបណដ្ឋានតែមុននឹងដល់ជាបណដ្ឋាននោះកូនចៅទាំងអស់សូមគោរពនិងធ្វើពិធីពង្វិលរបស់លោកយាយកាន់តែប្រសើរកាន់តែល្អប្រពៃបានដល់នៅជាសមាធិហើយសូមឲ្យលោកយាយបានទៅបដិស្ថាននៅក្នុងសុគតិភពទេវលោកនិយាសានហើយបុណ្យកុសលទាំងឡាយដែលកូនចៅប្រុសស្រីទាំងឡាយបានប្រកបដោយកតញ្ញូការដឹងគុណកតវេទីបានធ្វើតបតាំងពីដើមរហូតមកដល់ឥឡូវនេះក៏សូមឲ្យកូនចៅប្រុសស្រីទាំងឡាយបានសំប្រកបជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនត្រជាក់ត្រជុំសុខបដុមរមនាទុក្ខសោករូគាសូមឲ្យវិនិច្ឆ័យប្រាស់ប្រាយរសាយរលាយចាកអំពីខណ្ឌសន្តានបានដល់នៅសេចក្តីសុខរកនៅទ្រព្យសម្បត្តិមានបានត្រជាក់ត្រជុំចម្រុងចម្រើនប្រកបដោយពុទ្ធផលទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភានៈកុំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនាសូមអនុមោទនាសូមអនុមោទនា សាធុ បាទដែលរបស់លោកយាយបាសិកាសៀនដែលលោកបានបដិស្ថាននៅក្នុងមឈូសថ្មីឬហៅផ្ទះថ្មីនេះក៏សូមឲ្យបានស្រួលតែកុំឲ្យមានលអាក់លអួរសូមឲ្យទេវតាថែរក្សានៅតាមផ្លូវដែលហៅថាមាគារុក្ខទេវតាថែរក្សាដើមឈើភូមិទេវតាថែរក្សានៅផ្ទះរបងនៅទីកន្លែងណាកន្លែងណាសូមឲ្យលោកបើកផ្លូវហើយឲ្យធ្វើដំណើរទៅឲ្យបានសុខបានចម្រើនយ៉ាងទេសូមកូនចៅទាំងអស់បាទសូមបូជាទៅតាមសទ្ធាជ្រះថ្លាទៅរួចដើម្បីបើកផ្លូវសុំដំណើរទៅ ពេលដែលញោមបូជាឲ្យដាច់ទេអ្នកទៅសូមឲ្យបានសុខអ្នកនៅសូមឲ្យបានសប្បាយ នៅថ្ងៃនេះគឺជាថ្ងៃ13រោចរនោចខែអាសត់ឆ្នាំម្សាញ់សប្តាហ៍ស័កព្រះពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី20ខែតុលាឆ្នាំ2025 សម្មាសម្ពុទ្ធាសនមោតាសភគវតោ សតិ ធម្មានុសតិសង្តុនាមរូបាំងអនត្តាកាយាដល់យាយឲ្យបានគ្រប់ពេលកុំបីមានចន្លោះឡើយ តែបតិអត់កហេតុដល់ហើយសាធុជនមានសំណងចង់បានស្ដីសង្ខារខ្លួនគុណគឺអ្នកប្រៃអានឲ្យបានជានៅទីខ្លួនត្រូវការតែសំណងខ្លួនបានជាទី សុខាភិរមកោតិរិយាសូមអនុមោទនាសូមអនុមោទនាក្នុងការបូជានៅព្រឹកបូជាព្រះបាសិកាទានសូម នេះគឺជាការចងចាំនៃថ្ងៃពិធីបុណ្យសពរបស់លោកយាយម៉ៅសៀនមានតែប៉ុណ្ណឹងសូមអរគុណច្រើន។